ស្មៃហាដំបងវារំភើបវ៉ាវវាបរិសុទ្ធហ្មងអូខេអូបរិសុទ្ធតែម្ដងមកបាទត្រឡប់ក្រោយបានបងនឹងសារភាពក្តីស្រឡាញ់របស់បងតែគាត់បើសិនជាកែបានប្រហែលជាអត់ខូចជាងស្ទើរគេថានៅខអត់ខូចស្រីអត់ស្រឡាញ់ត្រូវខ្ញុំមិនងាយមានស្នេហាអូខេ honestly ទៅបងសងសាខ្ញុំគឺផងអូសុខសប្បាយអូយបានអូយអូយអៀនណាបងជម្រាបជូនបងជិះទៅណាខ្ញុំបានពន្លែងសូមថាគោមកកាន់វីដេអូថ្មីហើយថ្ងៃនេះខ្ញុំនៅកកស្ទូឌីយោនៅខាងក្រោមនោះពងថតប្រជែកមួយហើយឥឡូវនេះខ្ញុំនៅក្នុងអอฟិសរបស់គាត់ថ្ងៃនេះខ្ញុំមានសំណួរមួយសួរទៅកាន់បងៗព្រោះពួកគាត់សិតតែយូរបងខ្ញុំអញ្ចឹងគាត់មានបទពិសោធន៍ច្រើនតែចង់ឲ្យគាត់ share ពីបទពិសោធន៍ពីស្នេហាដំបូងរបស់គាត់អញ្ចឹងឥឡូវកុំឲ្យខាតពេលយូរយើងចូលទៅជួបជាមួយនឹង photographer របស់យើងមកសួស្តីបងគិតយ៉ាងណាសម្រាប់ស្នេហាដំបូងរបស់បងឯង first love របស់បងឯងមិនឃើញស្នេហាដំបូងពេលនោះជីកង់ដូចគ្នាទៅរៀនអូខេជីកង់ដូចគ្នាទៅរៀនហើយចេញពីរៀនណាគ្រូលីបអីចឹងគ្រូលីបទីម៉ោងអីដល់គ្នាជីកង់ទៅញ៉ាំប្រហាត់ខ្វាយស្លាយអីចឹងអត់តមានទូរស័ព្ទប្រើអីទៅលើពេលនោះប្រើអី28ឯតាពីបាយក្រោយអាស្គាល់ទីណៃហ្នឹងហើយមេសេជហើយអឺពេលហ្នឹងនិយាយទៅគឺផ្សេងសបតគប់សបតបោះទៅបោះមកណាអូខេឥឡូវបងឯងគិតថាតើស្នេហាដំបូងរបស់ម៉េចហ្នឹងល្អឬក៏អត់ល្អហើយបើសិនជាម៉េចអាចត្រឡប់ក្រោយបានតើម៉េចនឹងកែគេអើយបើសិនជាកែបានប្រហែលជាអត់ខូចជាងស្ទើរអូពេលហ្នឹងប្រហែលជាអត់ខូចទេចាំឲ្យថាបងមកដាច់ខូចអូខេអត់ទេទៅបងទេឥឡូវអត់ទេអូខេខេហើយឲ្យយើងណាព្រោះយើងណាសពខូចទៅគេថាមនុស្សផអត់ខូចស្រីអត់ស្រឡាញ់ត្រូវចឹងយើងយកបាសាហ្នឹងដើម្បីកែប្រែខ្លួននេះឲ្យបានកាន់ល្អត្រូវហើយអូខេឥឡូវយើងជួបអ្នកផ្សេងទៀតតោះយឺអូខេដំបងតាសាហាដំបងថ្ងៃហ្នឹងមិនស្នាដំបងរបស់បងវាជាស្នាមួយដែលយើងដឹងទាំងសងខាងបងក៏ដឹងខ្លួនឯងថាស្រឡាញ់គេក៏ដឹងប៉ុន្តែទាំងសងខាងអាចបានសារភាពប្រាប់គ្នាអូខេរហូតដល់ថ្ងៃមួយមិត្តភក្តិជិតស្និទ្ធបងម្នាក់គាត់ក៏តាក់ទងម្នាក់ហ្នឹងហើយទាំងដែលគាត់អត់ដឹងថាបងស្រឡាញ់អ្នកហ្នឹងហ្នឹងឯងតែដោយសារខ្លួននេះជាមិត្តភក្តិហើយបងអត់បានប្រាប់អីទៅម្នាក់ស្រីហ្នឹងឯងអញ្ចឹងចុងក្រោយស្នេហ៍ដំបូងរបស់បងអត់ជោគជ័យហើយម្នាក់ហ្នឹងគេក៏បានតាក់ទងជាមួយមិត្តភក្តិបងទាំងដែលគេក៏មានចិត្តលើបងដែរតែធ្វើម៉េចដោយសារមកអសារភាពអូខេណាអរគុណអញ្ចឹងស្រឡាញ់ណាគេត្រូវតែសារភាពអូខេចុះបងឯងគិតថាតើស្នេហ៍មួយនេះល្អឬក៏មិនល្អពេលនេះយើងនៅក្មេងៗដែរមកគិតថាវាល្អទេប៉ុន្តែក៏វាមិនអាក្រក់ដែរដោយសារមិនមែនយើងមានចិត្តតែម្នាក់ឯងទេមានចិត្តខាងខាងតែខាងនេះអត់សារភាពអូខេចុះបើអាចត្រឡប់ក្រោយបានបងឯងនឹងកែអ្វីបាទត្រឡប់ក្រោយបានបងនឹងសារភាពក្តីស្រឡាញ់របស់បងទៅគាត់មុននឹងម្នាក់ប្រុសម្នាក់ទៀតចូលមកអូខេអរគុណច្រើនបងអូខេចុះយើងជួបអ្នកផ្សេងទៀតបាយបងស្អាតណាកាប់សេរី Hi Yeah Hi Hi អឺអូយសុខសប្បាយអូយបានអូយអូយអៀនណាអូខេ I will ask you later តោះ start ដំបូងស្នេហាដំបូងមិនដែរស្នេហាដំបូងទាំងស្នេហាដំបូងក៏សង្សារដំបូងស្នេហាដំបូងក៏បានសង្សារដំបូងក៏បានខ្ញុំនិយាយសង្សារដំបូងហ្មងអូខេ Because the same thing you know who you are, you're watching this, if you're watching this you know who you are.But មានអីធម្មតា13ឆ្នាំ first love ឯណាដែរចឹងតែ wow មកពីកាក់ងាប់ខ្ញុំមកកាក់ឡើងនៅពេលហ្នឹងមានអ្នកចាំកាក់ឡើងដែរខ្ញុំងាមុនខ្ញុំអត់ដែរមានសង្សារហ្នឹងឯងខ្ញុំច្រើនមើលទៅតែចឹងហ្នឹងខ្ជិលចឹងនិយាយមកខ្ញុំអត់ខ្លាចទេដល់ពេលហ្នឹងយើងអ្នកសារភាពគេអ្នកសារភាពខ្ញុំអ្នកនិយាយមុនខ្ញុំគាត់មកញ៉ាញ៉ាខ្ញុំមុនហើយខ្ញុំថាអូខេអូចាំឲ្យថា I think you're cute ប៉ុណ្ណាអត់ទេខ្ញុំគាត់និយាយថាញ៉ាខ្ញុំ have a crush on you ចឹងAnd he's like, oh, I have a crush on you too. Oh, and that's then, the boyfriend, girlfriend. Yeah. Yeah, okay. And I'm like, oh shit, already. Okay. I'm sorry if I swear. It's okay. And then...ពេលនេះខ្ញុំគិតថាល្អមកខ្ញុំមានតែដឹងអីញ៉ាពេលនេះខ្ញុំនៅក្មេងចាំមកថាសុបាយចិត្តសុបាយចិត្តមែនតើអង្គុយឡើងញ័រដៃញ័រជើងមកអង្គុយចិត្តនេះឯងក៏ធ្វើចេះមិនញ័រដៃមែនយីអីអូក្នុងចិត្តមានសង្ឃាណាស់អើអីចឹងខ្ញុំមានសង្ឃាហើយអូខេបើសិនជាអាចត្រឡប់ខ້ອຍចង់កែប្រែអ្វី Okay for him I wish he could be honest and like cuz he's cheap man cheap but sort of like that ចាំបើសិនចង់កែអត់ចង់កែថាចង់ស្គាល់ម្នាក់ហ្នឹងក៏ចង់អត់ស្គាល់ម្នាក់ហ្នឹងស្គាល់តែ my experience
Yeah. That's what makes me who like I am. Yeah, I yeah. I don't regret anything. I just regret what I did for him. Okay, cool. Okay, so now move on to Milia. Yeah. Hi guys. Hi, this is Milia. Milia, can you share us your experience about your first love? Oh my god, that's a long time ago. I was what? 17 years old? 12 years old? I don't even remember. I was in France. No, in Belgium. He was my best friend and I was in love with his best friend. Really? Oh, no. I was a kid. Okay, that's love okay. For me didn't mean like kissing or anything, just like in a movie, good you know? Good feeling. Yeah, having a good feeling on like butterflies yeah, and everything. Butterflies, yeah, I had a lot of butterflies on that. So sweet. So yeah, I had it for his best friend. And then my best friend told me that he loved me. So I was like, oh, okay, so let's date. As a kid, and I didn't even know what does it mean. But I had a good relationship with him. He was so aww. Nice. And he's still a really close friend to me, even if I didn't see him like for what? 6 years now. Wow. So a long yeah. time. That was so a good experience. Good experience. Okay. Yes. My heart is born with a perk. Wow. ស្នេហាក្មេងៗអញ្ចឹងខ្ញុំថាខ្មេងៗអញ្ចឹងណាខ្ញុំថាខ្មេងៗអញ្ចឹងណាអូខេយើងថាគ្នានៅក្រុមដើមឈើអូខេអាមូតស្នេហាដំបូងដាក់មានថាគ្នាទេ វាល្អវាមានការចងចាំច្រើនហើយវាបរិសុទ្ធហ្មងអូខេអូបរិសុទ្ធតែម្ដងវ៉ាវវត្តបរិសុទ្ធមែនបរិសុទ្ធនឹងម្ដងលើអីគេម៉ែចិត្តយើងវាខ្មៃខ្មៃមកច្រើនអូខេអូខេយល់យល់យេតើស្នេហាដំបូងបងៗអត់មានអីច្រើនទេរបៀបស្នេហាខ្មៃខ្មៃអញ្ចឹងណាថ្ងៃអញ្ចឹងហ្នឹងអាមេកាខ្មៃខ្មៃហ្នឹងមកអត់ដឹងខ្លួនឯងត្រូវការអីគេចង់បានអីគេគាត់ឲ្យឃើញថាអូខេការស្រឡាញ់ ចង់យកសេចក្តីហៅថាការស្រឡាញ់ and then accept you and then break up for nothing មិនទៅយ៉ាងឯងថាអីទៅដែលបងឯងក្តីស្រឡាញ់តែម្តងចង់បានគេ honestly តើបងសងសាខ្ញុំគឺព្រោះហើយខ្ញុំស្រឡាញ់គ្នាមួយគាត់យ៉ាខ្ញុំស្រឡាញ់គាត់ប៉ុន្តែស្នេហាគ្នាគ្នាយើងមានរឿងឆ្លោះមានរឿងអីចឹងណាណា and then យើងនៅមកគ្នាអត់កើតហើយយើងក៏បែកគ្នាយ៉ាបងអញនិយាយថាស្នេហាមួយហ្នឹងគឺស្នេហាដែលល្អដូចគ្នាតែគ្រាន់តែថាវាមិនមែនអ្វីដែលបងចង់បាន clang mo we come we come to complete day your life okay អត់យកម្នាក់នឹងធ្វើសង្សារហ្មងហើយដែរអត់ចង់ឲ្យឈឺចិត្តមួយម្នាក់នឹងមិនពេលដែលបែកគ្នានឹងវាមានរឿងយ៉ាងច្រើនដែរអញ្ចឹងបើសិនជាអាចយើងបើធ្វើសង្សារគ្នាយើងនៅចំពោះម៉ាក់គ្នាហ្មងពីព្រោះ before we come to ស្នេហាដំបូងស្នេហាដំបូងសម្រាបខ្ញុំគឺស្នេហាដំបូងដែលបងសម្រាប់បងណាដែលបងនិយាយថាស្នេហាដំបូងបងពីវណ្ណ16អូតំណាហ្នឹងហើយពួកអីខ្ញុំមិនងាយមានស្នេហាហ្នឹងស្នេហាដែរវាស្ពេសិលការកឹកគឺក្មេងៗការកឹកសម្រាប់ការស្រឡាញ់ណាដល់ការស្រឡាញ់គឺវាក្មេងៗមែនតើអញ្ចឹងបើខ្ញុំមាន អញ្ចឹងថាមានការធ្វើខុសច្រើនទៅលើរឿងហ្នឹងហើយការសម្រេចចិត្តមួយមួយគឺភ្លាវចម្លែកអីហ្មងការគិតវាក្មេងៗអញ្ចឹងសម្រេចចិត្តអីពេលខ្លះយើងខ្វល់តែខ្លួនឯងទាំងយើងដឹងថាយើងគង់មានដៃគូហើយយើងគួរតែគ្រប់គ្នាទៅវិញទៅមកប៉ុន្តែខ្ញុំអត់សូវបានធ្វើរឿងហ្នឹងច្រើនទេបន្ទាប់ពីហ្នឹងមកអ្វីៗបានផ្លាស់ប្ដូរល្អប្រសើរជាងហ្នឹងក៏ដោយសារតែមានរឿងអញ្ចឹងអញ្ចឹងមានថាបើអត់មានខុសក៏អត់មានត្រូវ
ានអារម្មណ៍ថាបងមានស្នេហាប៉ុន្តែអត់ល្អដោយសារបងអត់ចេះថែបើយើងត្រឡប់ក្រោយបានមានថាមកយើងវាចេះដឹងក្បួនធ្វើមិនចេះអញ្ចឹងយើងចង់ត្រឡប់ក្រោយនឹងត្រឡប់ទៅរឿងហ្នឹងល្អប្រសើរវិញប៉ុន្តែវាអត់មានរឿងហ្នឹងទេព្រោះអីយើងអាចត្រឡប់ពេលបានហ្នឹងហើយអូខេអរគុណច្រើនបងអរគុណអរគុណអូខេអ្នកនរអរគុណចាំតបពីបានតាមដានទស្សនាវីដេអូនេះហើយឃើញថាសាររបស់របស់មនុស្សយើងម្នាក់ៗគឺមានល្អមានអាក្រក់វាមិនថាអាក្រក់ទេវាក៏ជា
រឿងល្អព្រួយពេលខ្លះកំហុសរបស់យើងវាជាមេរៀនដើម្បីធ្វើឲ្យយើងកែប្រែទៅល្អជាងមុនអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាមានរឿងស្នេហាដំបងអីកុំភ្លេចចែករំលែកគ្នានៅខាងក្រុមផងគេហើយអាច mention គាត់ចូលមកក្នុងហ្មងក៏បានដែរឬក៏សរសេរចោលទៅគាត់លោកគាត់ចូលមកមើលអញ្ចឹងសម្រាប់ស្នេហាដំបងរបស់ខ្ញុំគឺសង្សារខ្ញុំគាត់អៀនពេលដំបងហ្នឹងអញ្ចឹងដល់ពេលអត់ទាន់សង្សារគ្នាគាត់អៀនដល់ពេលសង្សារគ្នាទៅគាត់អៀនគាត់អៀនទៅអញ្ចឹងអត់បាននិយាយគ្នាក៏យើងចែកផ្លូវគ្នារៀងខ្លួនទៅ Yes អរគុណអ្នកទាំងអស់គ្នាមែនតើបានតាមដានទស្សនាវីដេអូខ្ញុំតាមពីដើមរហូតដល់ចប់កុំភ្លេច leave comment នៅខាងក្រោមផងអូខេហើយបើសិនជាកុំភ្លេចចុច like ចុច share ហើយបើសិនជាចង់ទស្សនាវីដេអូទៀតកុំភ្លេច click ខាងនេះឬក៏ខាងនេះជួបគ្នាវីដេអូក្រោយទៀតបាយបាយ